សូមជួយសារឲ្យទំពាំងស្អុយបានដឹងផងដើម្បីឲ្យភ្ញាក់ខ្លួនវ័យទើបតែ16ឆ្នាំយុវសិស្សជី6ក្លាយទៅជាសិស្សដំបូងគេបង្អស់ដែលបានទទួលអាហារូបករណ៍ទៅរៀននៅបរទេសតាមរយៈ ICES Cambodia បងប្អូនជាទីគោរពរាប់អានអាយុគាត់ទើបតែ16ឆ្នាំតែប៉ុណ្ណោះឥឡូវនេះគាត់បានទទួលបានលទ្ធផលល្អនិងបានអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសទៀតនេះពិតជារឿងមួយគួរឲ្យកោតសរសើរមែនទែនដូច្នេះក្មួយក្មួយបងប្អូនដែលតែងតែចំណាយពេលវេលាអត់ប្រយោជន៍ជាមួយនឹងការដើរលេងសប្បាយជាមួយនឹងទូរស័ព្ទជាមួយនឹងប្រព័ន្ធអេឡិចត្រូនិកដូចជាការមើលលឹករឿងនិងលេងហ្គេមដោយអត់ប្រយោជន៍ក៏ដូចជាការដើរលេងជាលក្ខណៈក្រុមពពកពពូននិងបង្កភាពលំបាកក្នុងសង្គមហាត់គ្រឿងញៀននិងប្រើប្រាស់គ្រឿងញៀនទាំងនោះគួរតែភ្ញាក់រលឹកយកប្អូនប្រុសជាគំរូនៅពេលថ្មីថ្មីនេះយុវសាដែលទទួលបានអាហារូបករណ៍ផ្លាស់ប្ដូរការសិក្សាទៅសិក្សានៅសហរដ្ឋអាមេរិកពី ICES Cambodia ក្រោយពីឆ្លងកាត់ការប្រឡងអាហារូបករណ៍និងផ្លាស់ប្ដូរការសិក្សាទៅរៀននៅសហរដ្ឋអាមេរិករបស់ក្រុមហ៊ុន ICES Cambodia ទាំងពីរដំណាក់កាលរួចមកពេលនេះបានឃើញថាសិស្សដែលទទួលបានជ័យលាភីនេះហើយគឺយុវសិស្សគួយជី6ជាសិស្សនៃមជ្ឈមណ្ឌលភាសា AIS និងជាសិស្សរៀននៅថ្នាក់ទី10នៃសាលារៀនអន្តរទ្វីបអាមេរិកកាំងមជ្ឈអាហារូបករណ៍រូបនេះនឹងទៅរៀននៅវិទ្យាល័យមួយនៅទឹកដីសហរដ្ឋអាមេរិករយៈពេល1ឆ្នាំដោយរូបគេនឹងរស់នៅជាមួយនឹងអាណាព្យាបាលទី2នៅក្នុងទីនោះអាហារូបករណ៍របស់ក្រុមហ៊ុន ICES Cambodia ផ្ដល់ឲ្យយុវសិស្សគួយជីហុងដែលមានតម្លៃស្មើនឹងប្រាក់ 15,000 ដុល្លារអាមេរិកជាជ័យលាភីទទួលបានពីទឹកដីការនៃប្រភេទជីវ័ននិងពីក្រុមហ៊ុន ICES Cambodia អាហារូបករណ៍ផ្លាស់ប្ដូរការសិក្សារបស់សិស្សនៅវិទ្យាល័យនៃក្រុមហ៊ុន ICES Cambodia មិនត្រឹមតែឲ្យយុវសិស្សទទួលបានការសិក្សាដ៏គុណភាពប៉ុណ្ណោះទេតែពួកគេថែមទាំងទទួលបានបទពិសោធន៍ថ្មីៗជាពិសេសមានឱកាសយល់ដឹងអំពីវប្បធម៌ប្រពៃណីរបៀបរស់នៅប្រចាំថ្ងៃរួមទាំងមិត្តភាពដែលពួកគេទទួលបានអំឡុងពេលនៃការរស់នៅបរទេសផងដែរយុវសិស្សគួយជីហុងបានក្លាយទៅជាសិស្សនៃវិទ្យាល័យដំបងគេបង្អស់នៅប្រទេសកម្ពុជានិងតំណាងឲ្យប្រទេសកម្ពុជាសម្រាប់ការចេញទៅផ្លាស់ប្ដូរការសិក្សានៅទឹកដីអាមេរិកហើយយុវសិស្សបានក្លាយទៅជាម្ចាស់អាហារូបករណ៍រូបមួយនេះក្រោយពីរូបគេបានបញ្ចេញសមត្ថភាពនៅក្នុងការនិយាយភាសាអង់គ្លេសយ៉ាងស្ទាត់ជំនាញគួបផ្សំជាមួយនឹងការបដិញ្ញាចិត្តនិងការខិតខំអស់ពីកម្លាំងកាយនិងកម្លាំងចិត្តយុវសិស្សជីហុងគឺជាសិស្សសកម្មមួយរូបនៅក្នុងមជ្ឈមណ្ឌលភាសា AII និងជាសាលារៀនអន្តរទ្វីបអាមេរិកកាំងដែលមិនចូលរួមនៅក្នុងកម្មវិធីប្រកួតប្រជែងចំណេះដឹងផ្សេងៗនៅក្នុងសាលាទាំងពីរនេះទេទន្ទឹមនឹងគ្នានេះផងដែររូបគេនឹងក៏បានបង្ហាញអំពីអត្តចរិតនៃអនាគតអ្នកដឹកនាំមួយរូបដែលអាចនឹងជាគំរូសម្រាប់យុវជនចំនួនក្រោយយុវសិស្សជីហុងបានសម្ដែងពីអារម្មណ៍រំភើបរីករាយក្រោយពីទទួលបានអាហារូបករណ៍នេះយ៉ាងដូចនេះថាខ្លួនគាត់ពិតជាចង់ទៅរៀននៅអាមេរិកខ្លាំងណាស់ដើម្បីក្រេបជញ្ជក់នៅបទពិសោធន៍ផ្សេងៗដែលមានតម្លៃនឹងយកមកយកទៅមជ្ឈមប្រទេសហើយគេចង់ប្រឡូកខ្លួននៅក្នុងស្ថានភាពដែលពិតប្រាកដនិងមានការទទួលខុសត្រូវដែលអាចទទួលជួយនៅក្នុងការគាំពារសិក្សានិងអាជីពរបស់គេនៅពេលថ្ងៃអនាគតផងដែរម្យ៉ាងវិញទៀតខ្ញុំនឹងយកចំណេះដឹងនិងបទពិសោធន៍ទាំងនេះ
mọc chai rùm lệch đòi chú bà chôn chùm non khói nửa Campuchia. Khi nhóm nâng dốc chùm nẹ đăng đại bọt vì sao tiếng ổn ní, mọc thư phương ca áp phí vọt nửa khnông bà tế Campuchia phong đai, chi học cô bình chạp bằng thêm thả. Bà thiên nì dụ, nâng, nì dụ chàng vang, nì mà chạp bằng đồ, phía xa AII, nâng chia xà la riêng ổn trạc thư phíp Amerikán, bất chìa miên một tà nạp phíp bòm phót, đại miên áo ca ách bình chun sơ. Rồi bỏ quán, nâng pháp đô ca sắc xa nơi dự rọt ảm rết, đã bây tự tu bàn bọt vì xót, vì ca đi chùm rơn, nâng ả rây dự thua rồi bỏ bỏ tế, lúc xung khâm tha chỉ hốc, nâng. Thuơ ca sắp xay ảm phì bọt bỏ thóa, đo sróp bòm prung rồi bỏ Campuchia, tớ ca nà nạp chìa ba tì pi, nâng mất phẹ rồi bỏ kế, nơi ảm rết, oi tù lùm tù liê phóng đai, dương xung khâm tiết thá, rút kê nâng dục chùm nẹ đăng, nâng bót bì sọt tiền nú, bà dục tới chai rùm lệch nâng thuộc cả áp bì bọt, nâng khnông bà tế Campuchia phong đài, lô bà thiên nì dục, cú bình chạc phong đài. Đối chân nào bà rà miên nì miên bà nâng, đàm bày tù tù bà nè bà rà miên thamay bà thảm tiết, xô mê ta chùi subscribe nâng lại, khi nhóm bà xôm ọc côn nâng xôm cổ rộp lìa.